ជារន្ធត់មនុស្ស6នាក់បានស្លាប់បាត់បង់ជីវិតក្នុងគ្រោះអគ្គិភ័យឆេះក្លឹបកំសាន្តមួយកន្លែងរាជធានីភ្នំពេញអគ្គិភ័យឆេះក្លឹបកំសាន្តមួយកន្លែងដែលកើតហេតុតាំងពីម៉ោង5ល្ងាចថ្ងៃទី1ខែកក្កដាឆ្នាំ2023នេះនៅសង្កាត់ផ្សារដីពោ1ខណ្ឌទួលគោករាជធានីភ្នំពេញរហូតមកដល់ម៉ោង8យប់នេះមិនទាន់រលត់ទាំងស្រុងនៅឡើយទេសេចក្តីរាយការណ៍ពីភ្នាក់ងារ Fresh News នៅកន្លែងកើតហេតុបានឲ្យដឹងថារហូតមកដល់ពេលនេះកម្លាំងសមត្ថកិច្ចជំនាញកំពុងប្រើប្រាស់ទឹកដើម្បីបាញ់ពន្លត់នៅឡើយខណៈមូលហេតុមិនទាន់ដឹងច្បាស់នៅឡើយទេបើតាមសេចក្តីរាយការណ៍គិតត្រឹមម៉ោង8យប់នេះក្នុងហេតុការណ៍គ្រោះអគ្គិភ័យនេះបានបណ្តាលឲ្យមនុស្ស6នាក់ស្លាប់បាត់បង់ជីវិតក្នុងនោះមានស្ត្រី2នាក់នឹងប្រុស4នាក់ចារន្ធត់មែនទែនក្នុងគ្រោះអគ្គិភ័យការពីយប់មិញនេះធ្វើឲ្យមនុស្ស6នាក់បានស្លាប់បាត់បង់ជីវិតចំពោះមូលហេតុក៏មិនទាន់ដឹងនៅឡើយនោះទេថាបណ្ដាលមកពីអ្វីនោះសមត្ថកិច្ចកំពុងតែស៊ើបអង្កេតហើយក៏សូមចូលរួមរំលែកទុកយ៉ាងក្រៀមក្រំចំពោះក្រុមគ្រួសារដែលបានបាត់បង់សមាជិកជាទីស្រឡាញ់ចាអគុណច្រើនប្រិមមទាំងអស់គ្នាតេតងនឹងពរមាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអគុណសូមគោរពលា